ទាំងអស់គ្នាចាឥឡូវមកបងមើលដូចអ្នកឯងគេដែរចាអ្នកសិក្សានោះអីកូនសិស្សហ្នឹងហើយដឹងអត់នៅក្នុងកតាបូនេះហ่าមានសម្ភារៈច្រើនណាមានដូចជាបីសភុយខ្វាក់ដៃបន្ទាត់អូនិយាយរួមទៅគឺមានមួយសេតហ្មងចុះបងប្អូនទាំងអស់គ្នាទៅតារៀនណាមានអីគេខ្លះដែរខមមិនប្រាប់បងម្នាក់មួយមើលអូឥឡូវបងទៅហៅអូនជូសិនអូនណាសភុយខ្ញុំមកអូអូនជូហើយមិនបានបន្ទប់ទៅជិះចឹងអស់ហើយសិស្សឯងបងណានីចាំតិចតិចចាំខ្ញុំរៀបអឺតែតិចតិចយើងទៅឯហ្នឹងអូចាំធំមកទៅអូខ្ញុំនឹកឃើញហើយចាំមកវិញចាំរៀបក៏បានដែរអឺអត់ទេកូនល្អគេអត់ធ្វើចឹងឯងអេបងប្អូនទាំងអស់គ្នាតើដឹងថាត្រូវធ្វើម៉េចដើម្បីខ្លាចជាកូនល្អអត់ខ្ញុំចង់ដឹងបាយអូនជូហើយនៅបងប្អូនដឹងហ៎កូនល្អគឺយើងត្រូវតែចេះរៀបចំរបស់លេងទុកដាក់ឲ្យបានល្អសម្ភារៈសិក្សាទុកឲ្យមានសណ្ដាប់ធ្នាប់ហើយនៅរបស់ផ្សេងផ្សេងទៀតទៅតាមកន្លែងរបស់វាអើអញ្ចឹងខ្ញុំរៀបមួយណាមុនទៅសំណួរល្អមែនតើអូខេអញ្ចឹងអូនជូហើយនៅបងប្អូនណាត្រូវតែចាប់ផ្ដើមពីការធ្វើការវិភាគមកឥឡូវមកអង្គុយសិនមកមកខ្ញុំមកនេះមកចាំបងប្រាប់អូខេឥឡូវបងប្អូនយកកដាបីសភៅឬក៏ខ្មៅដៃក៏បានដែរឲ្យតែបងប្អូនអាចគូបានណាហើយប្រសិនជាបងប្អូនអត់ទាន់ចេះសរសេរទេអាចសូមឲ្យម៉ាក់ប៉ាបងបងឬក៏លោកគ្រូអ្នកគ្រូដែលកំពុងទទួលស្នាជាមួយបងប្អូនជួយក៏បានដែរតោះឥឡូវយើងចាប់ដើមទាំងអស់គ្នានេះអូនជូចាំមើលណាបងធ្វើឲ្យមើលចាបងមានកដាមកអូនជូជួយទីអានេះចុះតិចមើលឡាប៊រីហ្មងអញ្ចឹងបងប្អូនទាំងអស់គ្នាយើងត្រូវចាប់ផ្ដើមដល់ការគូជាឲ្យមាន8តារាងគឺយើងដាក់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យហើយតារាងទី1យើងដាក់ពីសកម្មភាពតន្តអត់ចាអូខេអញ្ចឹងឥឡូវបងចាប់ផ្ដើមគូមើលណាអូខេអញ្ចឹងយើងគូជាតារាងបែបនេះណាហើយអានេះយើងដាក់សកម្មភាពចានគៀពោតប្រហោះសោកសៅអតតោះឥឡូវយើងសេទៅអស់គ្នាអតតអញ្ចឹងសកម្មភាពទី1ពេលអូនជូភាក់ពីគេងអូនជូធ្វើអីគេដោះថ្មីអូខេអញ្ចឹងយើងសេទី1មកយើងដាក់ដោះថ្មីដោះថ្មីហើយងូតទឹកតោះថ្មីហើយងូតទឹកងូតទឹកហើយរៀបកន្លែងគេងរៀបកន្លែងគេងហើយយើងបដូរខោអាវចាបដូរខោអាវបន្ទាប់មកយើងញ៉ាំអាហារពេលព្រឹកអូនជូជួយចិត្តញ៉ាំអីគេពេលព្រឹកបាយញ៉ាំបាយបាយស្រូបមែនបាយអីបាយអីក៏បានញ៉ាំអាហារហើយធ្វើអីគេទៀតរៀបចំកន្លែងលេងរៀបរបស់លេងយេអញ្ចឹងយើងដាក់រៀបរបស់លេងណាដាក់រៀបរបស់លេងពេលខ្លះយើងលេងអញ្ចឹងហើយយើងទុកឲ្យស្រួលយើងមើលបន្ថែមអញ្ចឹងអញ្ចឹងពេលយើងរៀបរបស់លេងហើយបន្តមកយើងទៅរៀនយេអូខេឥឡូវយើងធ្វើហើយហើយអូនជូកញ្ញាអត់ធ្វើអត់ស្រួលយេស្រួលចាអញ្ចឹងឥឡូវបងប្អូនបានតារានេះហើយណាអញ្ចឹងខ្ញុំសូមអញ្ជើញឲ្យម៉ាក់ប៉ាក៏ដូចជាលោកគ្រូអ្នកគ្រូបានចូលរួមសកម្មភាពជាមួយបងប្អូនផងដែរគឺនៅពេលដែលគាត់បានធ្វើសកម្មភាពណាមួយបានសម្រេចសូមឲ្យម៉ាក់ប៉ាបានឲ្យជា sticker ឬក៏ជួយដាក់បន្ទុកឲ្យគាត់ដើម្បីជួយលើកទឹកចិត្តចាព្រោះថានៅពេលដែលម៉ាក់ប៉ាធ្វើបែបនេះគឺការតែជំរុញទឹកចិត្តនឹងឲ្យកូនកូនគាត់កាន់តែខិតខំប្រឹងធ្វើឲ្យកាន់តែល្អបន្ថែមទៀតហើយតារាមួយនេះមកឲ្យអូនជូអរគុណបងណានីចា
ចឹងដល់ពេលខ្ញុំធ្វើតាមអាហ្នឹងទៅខ្ញុំខ្លាចជាក្មេងល្អមែនចាបងនៅខ្លាចទៅជាក្មេងល្អព្រោះថាកូនល្អគឺត្រូវតែចេះរៀបចំរបស់របរដល់ខ្លួនឯងនិងចេះរៀនធ្វើដល់ខ្លួនឯងអូខេឥឡូវបងប្អូនទាំងអស់គ្នាមានតារាងហើយអញ្ចឹងយើងចាប់ដើមធ្វើទាំងអស់គ្នាចាំហើយនឹងស្អាតអញ្ចឹងណាកូនល្អគឺគេត្រូវតែចេះរៀបចំរបស់របរទុកដាក់ឲ្យមានរបៀបរៀបរយនិងមានសណ្ដាប់ធ្នាប់ល្អហើយបងប្អូនក៏ត្រូវតែញ៉ាំអាហារដែលមានសុខភាពល្អផងដែរដូចជាបន្លែផ្លែឈើកុំញ៉ាំស្ករគ្រាប់ឬក៏នំចិនពេកប្រយ័ត្នតកៅស៊ីទៅឯងឬអត់ចាហើយនៅពេលដែលបងប្អូនធ្វើអញ្ចឹងណាម៉ាក់ប៉ាលោកគ្រូអ្នកគ្រូសរសើរថាបងប្អូនគឺជាកូនល្អគ្មានឆ្លាតនិងជាសិស្សល្អទៀតមែនអត់បាទខ្ញុំជាកូនល្អសិស្សល្អយេសិស្សល្អចាខ្ញុំទៅរៀនណាអូខេចាអូនរៀនចេញតារាងនេះបងអូនណាបងតុកនៅនេះបបងហើយបងប្អូនដឹងហ៎បងពិតជាសប្បាយចិត្តមែនតើនៅពេលដែលឃើញបងប្អូនណាគិតខំរៀនសូត្រនិងធ្វើជាកូនល្អហើយបងជឿថាម៉ាក់ប៉ារបស់បងប្អូនណាក៏កាន់តែសប្បាយចិត្តថែមទៀតនៅពេលដែលបងប្អូនណាធ្វើបែបនេះដូចនេះកុំភ្លេចធ្វើជាកូនល្អទាំងអស់គ្នាណាតើយើងគួរតែធ្វើអីបន្តទៀតទៅណោអូបងនឹកឃើញហើយគឺបងមានមិត្តថ្មីម្នាក់ចង់ណែនាំឲ្យបងប្អូនស្គាល់ចង់នេះតើគាត់ជាអ្នកណាអត់ហើយចង់ជួបគាត់អត់អូខេបងប្អូនតាគ្នាឥឡូវនេះយើងនឹងជួបជាមួយមីស្ទ័រតូរ៉ូយេយេសុស្រីដែរនេះសុស្រីបងប្អូនបងគឺមីស្ទ័រតូរ៉ូហើយបងគឺជំនួយអ្នកដែលពូកែខាងឆ្នៃប្រឌិតពូកែខាងតុបតែងហើយមួយទៀតបងក៏ជួយចិត្តគូជំនួយផងដែរហើយថ្ងៃនេះបងមកគឺមានអ្វីដែលពិសេសមួយសម្រាប់បងប្អូនអាយយមកព្រមមានអីពិសេសព្រមមកនេះលេខសាច់មិនបានដោយសារអីខ្ញុំដឹងចិត្តអូនបងនោះអីអូម៉ែនេះដឹកចិត្តមកពីនៅក្មេងជួយចិត្តចឹងដែរមកប្រហែលដែរតែនេះនិយាយមកត្រូវមកនេះអើខុសហើយឥឡូវមានអីពិសេសសម្រាប់បងប្អូនថ្ងៃនេះបងចង់ឲ្យបងប្អូនរៀនគូរូបគីស្មោជាមួយនឹងបងបងប្អូនណាជួយចិត្តរូបគីស្មោហើយចង់គូជាមួយបងសូមខមមិននៅខាងក្រោមហើយយើងនឹងរៀនគូជាមួយគ្នាយេយេអូឃើញខមមិនច្រើនណាស់នោះមានអូនតាអូនតៃអូនណាអូនណេតអូនមកកណោមកចឹងអញ្ចឹងព្រះគាត់មកគឺគាត់ខមមិនច្រើនណាស់អញ្ចឹងដើម្បីគូរូបបានយើងត្រូវការសម្ភារៈអីខ្លះទៅអូខេបងប្អូនសម្ភារៈដែលយើងត្រូវប្រើមានដូចជាទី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 
ដូចជាវ៉ាវបាទនេះគឺ color ដែលយើងត្រូវផាត់ព្រោះឯនៅពេលដែលយើងគូររូបហើយយើងត្រូវផាត់ចាដើម្បីបន្ថែមនៅសម្រស់រូបកំនូរបងយើងត្រូវហើយហើយនេះគឺប្រាប់លុបដៃគេហៅជាលុបជាលុបនឹងហើយប្រាប់ខួងមកដៃហើយនេះហ្វឺតបានបើសិនជាបងប្អូនអត់មានហ្វឺតទេអាចប្រាប់បិចមូលហេតុដែលប្រាប់ហ្វឺតឬក៏បិចនេះគឺនៅពេលដែលយើងដាមខ្មៅដៃហើយបងប្អូនលុបអាយើងដាមញញែងចោលទៅហើយយើងគូបិចពីលើឬក៏ហ្វឺតពីលើទៅធ្វើឲ្យរូបរបស់យើងស្អាតហើយច្បាស់ស្រួលផាត់ពណ៌ទៀតហើយអ្វីដែលសំខាន់មួយទៀតនោះគឺក្រដាស់រ៉ាមឬក៏យើងអាចនិយាយថាក្រដាស់ពណ៌សសម្រាប់យើងគូគំនូរវិញអញ្ចឹងណាព្រោះយើងស្រួលផាត់ពណ៌អូខេហើយបើសិនមកបងប្អូនអត់តន់ចេះគូបងប្អូនអាចឲ្យម៉ាក់ប៉ាបងបងឬក៏លោកគ្រូអ្នកគ្រូជួយកាន់ដៃបងប្អូនគូពីក្រោយក៏បានដែរគំនិតល្អមែនតើអានេះអញ្ចឹងយើងអាចរៀនគូជាមួយគ្នានិងផាត់ពណ៌សបាយទាំងអស់គ្នាតែឥឡូវកុំឲ្យខាត់ពេលយូរបងនឹងព្រមបងប្អូនគូពីចំណុចចាប់ដើមទៅហូតរហូតដល់ការផាត់ពណ៌ដ៏ស្អាតតោះអញ្ចឹងអ្វីដែលសំខាន់គឺខ្មៅដៃរបស់យើងហើយមួយទៀតឆ្ងល់ថាយើងគូរូបគីស្មូគីស្មូមិនគីស្មូអង្គុយឬគីស្មូឈរឬក៏គីស្មូលោតអញ្ចឹងខ្ញុំមានរូបមួយសម្រាប់បងប្អូននៅកាមើនេះណែចាំតិចអូអូណែនេះសានេះណែគឺរូបគីស្មូលើកដៃលើកដៃឡើងលើចេះអូណែស្អាតមកបងប្អូនយកបិចយកអុយយកខ្មៅដៃគូជាមួយមីស្ទ័រតារ៉ូទាំងអស់គ្នាអូខេចាំអ្វីដែលយើងត្រូវធ្វើដំបូងគឺយើងត្រូវមើលរូបដែលយើងត្រូវគូនឹងសិនឧទាហរណ៍យើងគូរូបគីស្មូអញ្ចឹងយើងវាស់មើលថាតើក្បាលគីស្មូប៉ុន្មានហើយខ្លួនរបស់វាប៉ុន្មានអញ្ចឹងបងប្អូនត្រូវរៀនវាស់ជាមួយនឹងខ្មៅដៃអូខេបងនឹងគូបន្ទាត់ក្តារត្រង់មួយបែបនេះបច្ចៈមួយទៀតបងប្អូនសូមកុំគូឲ្យច្បាស់ពេកឡើយថាយើងគូព្រាលព្រាលដើម្បីឲ្យញ៉ឹងឲ្យថាថាដើម្បីឲ្យយើងលុបវិញបានអញ្ចឹងអានេះយើងគូគ្រាន់តែជាខ្សែមួយដើម្បីយើងដឹងឯងបន្ទាប់មកទៀតយើងមើលរូបរបស់យើងមានអីគេខ្លះមានដៃមានក្បាលមានខ្លួនមានខ្លួនខ្លួនរបស់គីស្មូមានពីរកណាត់ទៀតបន្ទាប់មកយើងមានជើងឥឡូវបងនឹងគូមួយកណាត់នេះមួយកណាត់នេះមួយកណាត់នេះជើងយើងចែកអូខេអញ្ចឹងក្បាលរបស់គីស្មូបងដូចជា3កង់យេបងដាក់ក្បាលគីស្មូទៅនេះអញ្ចឹងទំហំក្បាលបន្ទាប់មកយើងដាក់ខ្លួនប្រហែលនេះហើយខ្លួនមួយកន្លែងទៀតបន្ទាប់មកគឺជើងThank you.
ស្រឡាញ់បងប្អូនកាន់តែខ្លាំងថែមទៀតហើយប្រជាម្ចាស់ក៏សពប្រហាល់តែងឲ្យបងប្អូនធ្វើបែបនេះផងដែរអេឥឡូវមួយចុងក្រោយបងមានអ្វីពិសេសសម្រាប់បងប្អូនទៀតហើយគឺបងនឹងបង្ហាញពីវិធីងាយងាយខ្លីៗរហ័សមែនតើសម្រាប់បងប្អូននៅក្នុងការចេះបត់អាវអញ្ចឹងទៅពេលដែលបងប្អូនចេះហើយគឺបងប្អូនអាចជួយបត់អាវបានណាតោះឥឡូវបងប្អូនទាំងអស់គ្នាតែយកអាវម្នាក់មួយឬក៏2ម៉ោងរួចហើយយើងបត់តាបើទាំងអស់គ្នាអញ្ចឹងបងប្អូនយើងមានអាវហើយអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាលាអាវចឹងមករួចហើយបងប្អូនចាប់ឲ្យចំពាក់កណ្ដាលហើយខាងនេះគឺយើងចាប់នៅខាងលើហើយយើងយកខាងលើមកចាប់មកកាន់ខាងក្រោមនេះចាឲ្យបងប្អូនដាក់ចេះមកហើយយើងបត់វាចេះតែតែតែយ៉ាងម៉េចដែរស្រួលធ្វើអស់បងប្អូនទាំងអស់គ្នាតោះឥឡូវយើងយកមួយទៀតឲ្យសាក់បត់ទាំងអស់គ្នាតោះមួយទៀតណាអញ្ចឹងយើងលាមកហើយចាប់ឲ្យចំពាក់កណ្ដាលចាប់មកខាងលើហើយចាប់មកខាងក្រោមនេះយើងកន្លោះវាមកតែតែតែអូហូងាយងាយមែនតើយេឥឡូវនេះយើងបត់រួចហើយចុះបងប្អូនទាំងអស់គ្នាកុំភ្លេចណាសាក់ធ្វើនៅផ្ទះធ្វើបែបនេះគឺបង្ហាញថាបងប្អូនទាំងអស់គ្នាគឺជាកូនល្អពួកអីបងប្អូនបានជួយធ្វើការងារម៉ាក់ប៉ាដូច្នេះបងប្អូនទាំងអស់គ្នាកុំភ្លេចណាកុំរិះសួរសាក់បង្កក់ម៉ាក់ប៉ានិងធ្វើជាកូនល្អចាហើយប្រសិនបើលោកគ្រូអ្នកគ្រូម៉ាក់ប៉ាឬក៏បងប្អូនចង់មើលវីដេអូរបស់យើងឡើងវិញកុំភ្លេចចុះទៅ YouTube ឬក៏ website របស់យើងហើយចុចស្វែងរកដោយសរសេរ Superbook Cambodia នោះលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនបានឃើញនៅវីដេអូថ្មីៗប្លែកៗនិងសប្បាយសប្បាយច្រើនជាពិសេសគឺបងសាយយកពីប្រជាម្ចាស់ឲ្យកាន់តែច្បាស់ថែមទៀតជារៀងរាល់ថ្ងៃផងដែរចាហើយប្រសិនបើបងប្អូនទាំងអស់គ្នាមានចម្ងល់ឬក៏ចង់ដឹងឲ្យច្បាស់ពី challenge នៃការគូរគំនូររបស់យើងបងប្អូនទាំងអស់គ្នាអាចខលមកពួកបងក៏បានដែរគឺតាមរយៈលេខនេះណាអូខេអញ្ចឹងយើងជួបគ្នានៅសប្តាហ៍ក្រោយទៀតសូមប្រាប់ប្រទីបពបាយបាយ